ចាសសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនដែលតាំងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានព័ត៌មានថ្មីមួយទៀតហើយយកមកជម្រាបជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តនេះមានចំណងជើងថាសកុននិសាលើកតុងជ័យសចុះចាញ់អបសកុនកញ្ញារឿងចាចាស់មុននឹងចូលដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe រូបគណង Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាច្រើនទៀតផងដែរចាភ្នំពេញចំណងស្នេហ៍ឥតប្រែចិត្តសកុននិសានិងស្វាមីរូបសង្ហាបានភ្ជាប់និស័យរួមគ្នាច្រើនឆ្នាំគួសមតែត្រូវអ្នកគាំទ្រកំពុងចំអន់ខ្លាំងស្របពេលនាងមិនទាន់សម្រេចបំណងប៉ងយកកូនតូចមកក្រាន់ប្រឡែងនិងបង្កើនទំនាក់ទំនងប្រពន្ធប្តីឯសគុណសំទោសអបសគុណកញ្ញាក្រោយរៀបការរួមលោកអឹងសុកលីប្អូនប្រុសថៅកែហងមាសនឹងមិនបានប៉ុន្មានផងស្រាប់តែពោះប៉ោងធំផ្លែនលេចលទ្ធផលរកឃើញភូមិកូនក្មេងបានសម្រេចនឹងចិត្តដល់ពលីសម្រាប់ទៅហើយចាចាយ៉ាងណាក្តីក្រោយពីមិនទាន់បង្កើតធនធានមនុស្សជូនគ្រួសារនេះពេលនេះក៏ត្រូវបានប្រភពចិត្តស្និទ្ធពីសកុននិសាឲ្យដឹងថាពេលនេះនាងបានដោតតុងជ័យសចុះចាញ់សកុនកញ្ញាទៅហើយត្បិតនាងក៏ចង់បានកូនដែរតែធ្វើម៉េចមិនទាន់រកឃើញប៉ុន្តែជីវិតប្រពន្ធប្តីនាងប្អែមិនចាញ់ប្អូនថ្លៃថៅកែហងមាសនោះឡើយចាដោយក្តីដោយប្តីនាងមានចំនួនពេញដៃស្របពេលម្ចាស់បាត់មេដាដៃ100ក្រៅពីអាជីពចម្រៀងក៏មានចំនួនផ្ទាល់ខ្លួនផងដែរចាចាអត្តបទខ្លឹមសារព័ត៌មាននឹងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា